រោយបន្ទាប់ពីសំពងសក់ធំនៅតែកូនស្រីនិងកូនប្រុសនៅមុខរោងចេកដដែលមិនទាន់ចេញមកចឹងទេសូមអនុគ្រោះនៃការគ្រប់អញ្ជើញលោកគ្រូភ្លេងសូមសំពងផ្លាយឲ្យមកបាត់បន្តទៀតសូមគ្រប់អញ្ជើញyou